ជម្រាបសួរពុកម៉ែបងប្អូនបាទនេះត្រួយ7ដែលយើងបានបេះថ្ងៃមុនហ្នឹងបានមកកច្រែងធំហ្នឹងឥឡូវផ្លាក់ចេញត្រួយទៀតហើយនេះហើយយើងបូតពីមុននេះបូតពីមុនហ្នឹងឥឡូវវាចេញអាថ្មីថ្មីទៀតលឿនណាប្រហែលជាមិនទាន់បានមកទឹកផងនេះអញ្ចឹងដាំដើម7កាត់ក្មោយវាខ្ពស់ណាគណាយើងកាត់អញ្ចឹងទៅត្រួយបានរហូតយើងអាចបាទស្លោបានឬក៏ច្រើនពេកយើងអាចលក់បានថ្លៃដែរទួយ7ណាអញ្ចឹងមើលទៅយើងដាំតែមួយដើមទៅហើយទុកវាបេះយកត្រួយបាទយកត្រួយឲ្យត្រួយច្រើនឯងពុកម៉ែបងប្អូនណាហើយយើងតែងមេឃណាពុកម៉ែបងប្អូនបើចង់បានត្រួយច្រើនយើងកាត់មេឃតែងឲ្យបែកមេឃច្រើនទៅត្រួយវាចេញច្រើននេះមេឃវាចេញនេះនេះទៅបេះទៀតនេះស្លោអីធ្វើមួយខាំពីរខាំឲ្យបានណាមួយដើមនេះហើយមានដើមផ្សេងទៀតណាខ្ញុំមើលដើមផ្សេងទៀតអាដើមនេះគឺនេះត្រួយតាំងពីចុងទៅនេះអូត្រួយច្រើនណាស់ឃើញត្រួយច្រើនមែនតើហើយខ្ញុំដាំបានច្រើនដើមដែរដូចជាបាន10ដើមជាងប៉ុណ្ណាខ្ញុំដាំតាណាលគ្នាការលូតលាស់ខុសគ្នាដោយសារការចាក់ទឹកខុសគ្នាដែរអញ្ចឹងបងប្អូនម៉ែបងប្អូនចង់ដាំដើម7បាយបាយផ្ទះអីគឺល្អតាមជីបជាប់លបងតែកំទុកឲ្យវាដុះខ្ពស់ពេកធ្វើតា2ម៉ែត្រអីទៅបាទ1ម៉ែត្រកន្លះកាត់ទៅឲ្យទៅដល់ម៉ែត្រកន្លះយើងកាត់ទៅវាបែកមេឃតូចតូចមកជាហៀងហើយយូរយូរទៅវានឹងផ្លែបាទវានឹងផ្លែនៅដើមទៀបហើយស្រួលប្រមូលផលអញ្ចឹងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងមានចំណេះដឹងមួយឬក៏ដំណឹងមួយតាក់ទងជាមួយដើម7ដែលយើងដាំយកត្រួយនឹងយកក្តឹបលក់ណាបាទយើងដាំតាអានេះដាក់2ដើមជាប់គ្នាដូចឆៃខ្លាច់វាងាប់ដល់វាល្អទាំង2ទុកទាំង2តែម្ដងហើយដល់លើងលើនេះខ្ញុំទៅកាត់ធំនេះកាត់ទៅវាបែកមេឃមកជាហៀងណាបាទពេលបែកមកត្រមយើងអាវឹកពេលដែលយើងតែងមេឃហ្នឹងគឺយើងបានត្រួយនេះត្រួយច្រើនយើងបានត្រួយហ្នឹងលក់បាទឬក៏ទុកហូបអីចឹងទៅហើយដល់ពេលដែលវាចាស់ដើមយូរឆ្នាំ5ឆ្នាំអីហ្នឹងវាចេញផ្លែយើងបានលក់ផ្លែទៀតអញ្ចឹងការធ្វើកសិកម្មក្បែរផ្ទះគឺវាមានប្រយោជន៍ធំធំបើសិនជាយើងចេះកែច្នៃវាគឺដើម7ហ្នឹងហើយមួយទៀតគឺដើមបាទដើមស្ដៅបាទដើមស្ដៅគឺគេធ្វើដើមទៀបបានដែរគឺយើងតែងមេឃរហូតទៅបាទតែងមេឃធ្វើ1ម៉ែត្រកន្លះហ្នឹងយើងកាត់ឲ្យវាបែកមេឃផ្សេងផ្សេងមកហើយកាត់យូរឆ្នាំទៅគាត់ថា2ឆ្នាំអីទៅគឺអាចនឹងកំពស់2ម៉ែត្រកន្លះហ្នឹងមកមកបាទពេលដែលចេញផ្កាចេញត្រួយវាស្រួលប្រមូលផលហើយវាមិនហានិភ័យនៅពេលដែលខ្យល់បក់ទៅវាបាក់អាលុំចំពោះដើមស្ដៅណាបាទតែបើដើម7វិញកាន់តែកាត់ធំធំហ្នឹងយូរយូរទៅវារីកដើមដើមវាធំទៅធំទៅពេលបាន10ឆ្នាំទៅគឺយើងបើថាយើងចង់កាប់ដើមគឺយើងបានធ្វើជ្រុញទៅអីទៀតណាអាហ្នឹងគឺជាផលប្រយោជន៍នៃដើមក្រឹតស្មាដើម7អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនបាទ